ភាពខុសគ្នារវាងតួចៃដងធំផុតនិងពហុគុណរួមតូចដងផុតជាងទី1យើងជាងពីតួចៃដងធំផុតតួចៃទៅ3ហើយនឹង9នេះមើល3ប៉ះសិនបើយើងចែកកតាបឋមវាតែចែកនឹង3យើងបាន1រាយ9ចែកនឹង3បាន3ចែកនឹង3បាន1នេះមើល3ស្មើនឹង3ខ្លួនឯងវាអាច9ស្មើទៅនឹង3គុណនឹង3បាទដល់ពេលតួចែករវាង3ហើយនឹង9ស្មើយើងតួចែកយើងយកតួណាដែលដូចគ្នាចឹងមាន3ដែលវាដូចគ្នាចឹងយើងយកតែម្ដងទេចឹងមានតួចែកយកតួណាដែលដូចគ្នាហើយយកតែម្ដងយើងយកតែតួដែលដូចគ្នាយកតែម្ដងទេនេះមើលខាងលើតួចែករវាង3ហើយនឹង9ដែលសារ3និង9ជួបគុណនឹងគ្នាចឹងចំណាយរបស់វាគឺស្មើនឹងគោលខាងក្រោមរបស់វាគឺ3នៅដែរបាទជាងផ្លេចមើលខាងស្ដាំតើតងជាមួយនឹងពហុគុណរួមតូចបំផុតរវាង3ហើយនឹង9បាទកន្លែងនេះខ្ញុំជ្រើសរើសយកលេខតែដូចគ្នាបាទ3បើសិនបើជាយើងចែកជាមួយនឹង3ខ្លួនឯងគឺបាន1បាទ9យើងចែកនឹង3ទៅបានផលចែក3ចែក3ក៏តទៅបាន1អញ្ចឹង3គឺទូតែទៅនឹងទូចែកទេគឺ3ខ្លួនឯង9ស្មើទៅនឹង3គុណនឹង3ពហុគុណរួមតូចបំផុតរវាង3ហើយនឹង9ស្មើយើងមើលតួដែលដូចគ្នាយើងយកតែម្ដងទេពហុគុណរួមតូចបំផុតដល់បាទកន្លែងនេះគឺ3ដូចគ្នាយើងយកម្ដងហើយគុណជាមួយនឹងកតាដែលនៅសល់គឺ3មួយទៀតចឹង3គុណនឹង3ទៅស្មើនឹង5 9កន្លែងនេះយើងក៏លេខមើលដែរចំណុចខាងក្រោមពហុគុណរួមតូចបំផុតគឺស្មើ9វាយើងមើលទៅលើធានលំហាត់គូលើគោលក្រោមរបស់វាគឺ3ហើយនឹង9បាទចឹងយើងមើលពីភាពខុសគ្នារបស់វាទូចែករវាង3ហើយនឹង9ស្មើទៅនឹង3មានន័យថាជាគោលក្រោមរបស់វាបាទមួយទៀតពហុគុណរួមតូចបំផុតរវាង3ហើយនឹង9យើងឃើញមកវា9មានន័យថាជាគូលើរបស់វាដោយសារតែ3ហើយនឹង9គឺជាពហុគុណរវាងគ្នាចឹងមានន័យថាចំណុចតួចែករួមធ្ងន់បំផុតរបស់វាគឺស្មើទៅនឹង3រីឯពហុគុណរួមតូចបំផុតរបស់វាគឺស្មើទៅនឹង9អានឹងបានតែក្នុងករណី3ហើយនឹង9វាជាពហុគុណរវាងគ្នាទេបាទចឹងលក្ខណៈចំណាំរបស់វាគឺតែបន្តិចទេតួចែកយើងស្មើទៅនឹងគូលក្រោមហើយពហុគុណយើងស្មើនឹងគូលលើបាទ